លោកគ្រូហណ្ដែចាប់អារម្មណ៍ចង់ដឹកនាំក្រុមជម្រើសជាតិប្រទេសណាមួយរួមទាំងប្រទេសថៃផងដែរដែលចង់លេងនៅ World Cup ឆ្នាំ2026នៅថ្ងៃទី13ខែឧសភាឆ្នាំ2023នេះលោកកេសកេហុនដាគឺបានបង្ហោះសារយ៉ាងគួរឲ្យចាប់អារម្មណ៍មួយនៅលើបណ្ដាញសង្គមរបស់លោកថាក្នុងនាមជាគ្រូបង្វឹកខ្ញុំចាប់អារម្មណ៍ទៅលើប្រទេសអូម៉ង់ប្រទេសណូវែលសេឡង់ប្រទេសអារ៉ាប់រួមប្រទេសថៃនិងប្រទេសណាមួយដែលចង់លេង World Cup ឆ្នាំ2026សូមជម្រាបផងដែរថាលោកកេសុគៈហុនដាទើបតែលាលែងពីតំណែងជាគ្រូបង្វឹកជម្រើសជាតិកម្ពុជាបន្ទាប់ពីក្រុមជម្រើសជាតិកម្ពុជាបានចាញ់ក្រុមជម្រើសជាតិឥណ្ឌូនេស៊ីក្នុងលទ្ធផល1-2នៅវគ្គជម្រុះក្នុងជុំទី1នៃព្រឹត្តិការណ៍ SEA Games លើកទី32ឆ្នាំ2023ដែលប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះគាត់បានទទួលការងារជាគ្រូបង្វឹកឲ្យជម្រើសជាតិកម្ពុជាចាប់តាំងពីខែសីហាឆ្នាំ2018នៅពេលដែលគាត់នៅកំពុងលេងបាល់ទាត់អាជីពនៅឡើយហើយបានបន្តដឹកនាំឲ្យក្រុមជម្រើសជាតិគឺមានភាពល្អប្រសើររហូតមកដល់បច្ចុប្បន្ននេះ